ទូរទស្សន៍សនិកជនចាក់ទងទៅនឹងវិស័យសុខាភិបាលនៅកម្ពុជានៅក្នុងនោះប្រធានយុគដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងលោកលីសវណ្ណក៏បានបញ្ជាក់ដែរថាចំពោះស្ថានភាពនៃជំងឺកូវីដ-19នៅកម្ពុជាដែលបានរកឃើញសុទ្ធតែជាករណីនាំចូលពីខាងក្រៅប្រទេសទាំងអស់ហើយនៅក្នុងនោះវិញសម្រាប់ស្ថានភាពនៃជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជាគឺរកឃើញអ្នកឆ្លងជំងឺកូវីដ-19ពិតប្រាកដ 100% លោកបច្ចៈបណ្ឌិតបានបន្តទីថាគ្រប់អ្នកដំណើរជាជនជាតិខ្មែរនិងបរទេសនិងអ្នកដំណើរតាមព្រំដែនដែលចូលមកកាន់កម្ពុជាកន្លងមកមន្ត្រីសុខាភិបាលរកឃើញករណីសង្ស័យនិងករណីវិជ្ជមានវីរុសកូវីដ-19ហើយចាប់យកមកពិនិត្យនិងសម្រាប់ព្យាបាលឲ្យបានជាសះស្បើយនាពេលកន្លងមកនេះគឺក្រសួងសុខាភិបាលមានមន្ត្រីប្រចាំការនិងប្រព័ន្ធតាមដានប្រជាពលរដ្ឋមកពីក្រៅប្រទេសរហូតដល់សហគមន៍ ក្នុងនោះក្រសួងក៏មានប្រព័ន្ធតាមដានជំងឺផ្ដាសាយយកវត្ថុមកវិភាគប្រព័ន្ធតាមដានសង្ស័យថាមានចំណុចក្តៅយកវត្ថុមកវិភាគនិងប្រព័ន្ធតាមដានអត្រាស្លាប់របស់ប្រជាពលរដ្ឋទូទាំងប្រទេសនិងប្រព័ន្ធតាមដានអ្នកផ្ដល់ព័ត៌មានពីក្រៅប្រទេសដែលកន្លងមកក្រសួងសុខាភិបាលធ្លាប់ទទួលប្រព័ន្ធព័ត៌មានពីប្រទេសសិង្ហបុរីប្រាប់ថាមានអ្នកដំណើរចូលមកកាន់កម្ពុជាមានផ្ទុកមេរោគកូវីដ-19 បាទចាំមានយើងគ្រប់គ្រាន់ហើយក្នុងការបច្ចាក់ច្បាស់ថាយើងគ្មានការឆ្លងក្នុងសហគមន៍ទេដូច្នេះបើសិនប្រព័ន្ធទៅតាមព្រំដែនយើងទប់បានជាប់ហើយយើងមានព័ន្ធខ្លាំងនៅក្នុងសហគមន៍ទៀតយើងអាចប្រកបបច្ចាក់ខ្លួនយើងថាយើងគ្មានរត់ពីនេះគឺប្រទេសយើងគឺគ្មានករណីកូវីដនៅក្នុងប្រទេសយើងទេប៉ុន្តែសំណួរថាតើយើងចប់ទេគឺមិនចប់ទេបាទដោយសារប្រទេសជិតខាងក្នុងពិភពលោកយើងនឹងកំពុងតែមានការរីកត្បាតយើងមិនអាចធ្វេស
dương. Lúc bây giờ mình đã lý sử vấn bàn bằng thêm thì thật cực bê đại bộ rốt ná một bì kháng kỳ bộ tích nâng đồng rơi ấy ảnh à, vọt nơi vị thiên chặt tài lấy sạc nông bộ lực thán xã hạ cung đại gọt ổ rủ nữ bà gọt mình cực tạm ca này nóm ra bọc cổ xung xuất hạ bí bá xôm ổng biêu níu đó bộ rốt nâng ở nhà thổ đại đấy đại rủ nơi chật bộ tế xôm bắt đoàn bộ đàm yên một cổ xung xuất hạ bí bá tạm ra dạy lý số bệnh chạy đại thà kịch trầm ngay thì bày khai cả đại chân năm bị bòn một phần ní nơi prati campuchia rồi khởi miền nẹt long virus covid đập trầm buôn sập mười rồi sai sập mùi nẹt con ông nút sợi sai sập nẹt nắng bờ rón chìm nốt mùi nẹt